7. ចាំទៅ4 ថ្ងៃទៅណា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 បាទអរគុណទៅបានលឿនបងសុខសប្បាយទេបាទលោកពូអ្នកមីងបាទសុខភាពសុខភាពកំឡុងខ្លួនឯងខាងសុខភាពជំនាញបងជំនាញបាទច្រើនថ្មីនេះឡើងទៅសុខភាពទាំងថ្ងៃចុងជើងចូលទៅសុខភាពនេះជាឆ្នាំនេះគេទៅលោកទីគាត់ទៅទៅសុខប្រកាន់ស្មានមកធ្វើការធ្វើដំណើរបងធ្វើដំណើរទៅមកអត្រង់ហ្នឹងថាពេលស្បស្ទឹងចាក់ដល់រកកន្លែងខ្លួនសំចាំទៅមើលបងចូលធ្វើដំណើរទៅតាមបងផ្លូវតាមផ្លូវសុខភាពបងណាតាបងចុះគឺមានការកក់ស្ទះណាបងណាមកដល់ក៏ទៅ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 ក
វាស្ដង់លេខណានៅក្នុងខាងក្រោមឆ្អI'm going to go to the hospital.
ពីពីអីគេទៅតាមរបស់យើងប្រហែលគាត់